បាទសូមជម្រាបសួរបងប្អូនបាទប្រុសស្រីដែលកំពុងតែតាមដានទស្សនារាល់ការផ្សាយរបស់យើងខ្ញុំបាទថ្ងៃនេះខ្ញុំបាទមានឡានមួយគ្រឿងទៀតហើយបាទមកបង្ហាញជូនដល់បងប្អូនបាទគឺប្រភេទកាមេរីគូតហើមបាទកាមេរីគូតហើមឆ្នាំផលិត95បាទឆ្នាំផលិត95ហើយបាទប្រភេទLE មាន ABS បាទមាន ABSអញ្ចឹងសេរីបាទ95ក៏ពិតមែនក៏ប៉ុន្តែមាន ABS បាទប្រាំងគៀបមុខក្រោយបាទពណ៌ស្លែបាទមានបំពាក់ gear រួចជាស្រេចណាបាទមានបំពាក់ gear រួចជាស្រេចបាទអញ្ចឹងឆ្នាំ95វាពណ៌ស្លែរៀងកំមៅបាទរៀងកំមៅបាទបាទពណ៌ស្លែទេបាទប៉ុន្តែយើងមើលទៅវាដូចជាពេលខ្លះក៏ពណ៌ខ្មៅអញ្ចឹងទៅពេលខ្លះក៏វាប្រែពណ៌បាទប្រែពណ៌បាទអញ្ចឹងពូហើមនេះវាអស់ត្រឹម96បាទអញ្ចឹងនេះ95វានៅសល់តែមួយឆ្នាំទៀតគឺផុតតែបាទអញ្ចឹងឡានស្អាតបងប្អូនឡានស្អាតមើលទឹកឆ្នាំទឹកអីបងប្អូនមើលទៅបាទលឹងបាទឥឡូវប្រឡងតែម្ដងបាទវាស្មើសាច់គ្នាបាទវាស្មើសាច់គ្នាបាទឆ្នាំផលិត95ណាបងប្អូនណាចាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងមកបានតាមរយៈលេខទូរស័ព្ទដែលនៅពីខាងក្រោមបាទបើសិនជាអត់មានលេខទូរស័ព្ទទេបើនៃថាឡានហ្នឹងបានលក់ហើយណាបាទតម្លៃនៅក្នុងវីដេអូហ្នឹងគឺខ្ញុំដាក់នៅក្រោមចំណងជើងហ្នឹងបាទតម្លៃអាចចរចាបានតិចតួចទេបាទហើយខ្ញុំថតនៅពេលរសៀលបាទក្នុងមួយលប់អញ្ចឹងវារៀងកំមៅបន្តិចបាទប៉ុន្តែឡាននេះគឺពណ៌ស្លែទេបាទពណ៌ស្លែប្រែពណ៌ណាបាទបើនៅពេលនៅហាលថ្ងៃយើងមើលទៅឃើញពណ៌ស្លែយើងដាក់ក្នុងមួយលប់គឺពណ៌រៀងកំមៅបាទកំមៅបាទបាទអញ្ចឹងមានយ៉ាន់មានអីហើយបាទឡាននេះមាន ABS ណាមាន ABS បាទឡាននៅក្នុងខេត្តបាត់ដំបងបាទចំពោះឯកសារគឺគ្រប់គ្រាន់បាទឈៀក2020បងពុនឆ្នាំហើយបាទផ្លាកលេខពោស័តបាទ 2R សាច់ដៃស្អាតឡាននេះអត់មានបុកប៉ះអីទេបាទឡានស្អាតកញ្ចក់ស៊ីនមួយជុំនេះកញ្ចក់វាមានកូដរបស់វានៅលើកញ្ចក់ហ្នឹងតែម្ដងណាបាទមានកូដរបស់វាវាយត្រាវាយលេខសម្គាល់ចឹងបណ្ដោយបាទលេខវាដូចគ្នាបាទតាមទ្វារតាមអីគឺមានកូដរបស់វាមកជុំបាទហើយនៅសភាពកង់នៅសភាពប៉ុណ្ណឹងណានៅសភាពប៉ុណ្ណឹងបាទហើយស្ទើរតែមកក្របទេបាទមកក្របខាងឆ្វេងណាបាទស្ទើរតែមកក្របទេបាទចំពោះសម្រាប់បងប្អូនដែលចង់បានយកទៅប្រើជាលក្ខណៈគ្រួសារបាទឬក៏យកទៅរត់តាក់ស៊ីដឹកបន្លែប្លុកអីវ៉ាអីវ៉ាន់អីបាទសាច់ដែកមួយនេះស្អាតណាស់ឡាននេះបាទគ្រឿងក្រៅមានហាប់ម៉ាស៊ីនជន់ស្ទុះបាទជន់ទៅគឺថាគងបានគងបានតែម្ដងណាបាទចំពោះ stop អីបងប្អូនឃើញហើយស្អាតណាស់បាទស្អាតនិយាយទៅឡានសេរីនេះហើយបងប្អូនបាទឆ្នាំ95បាទ20ឆ្នាំជាងហើយបើយើងយកឲ្យភ្លឹងក៏វាមិនភ្លឹងដែរណាបាទប៉ុន្តែសាច់ដែកស្អាតណាស់សាច់ដែកមិនចាញ់គេសេរីថ្មីហ្មងទេនេះកូដលេខកញ្ចក់ក្រោយក៏មានកូដរបស់វាដែរបាទឆ្នាំ95បាទសាច់ដែកស្អាតមែនទែនណាបងប្អូនបាទទឹកថ្នាំអីបងប្អូនឃើញហ៎បាទនេះវាស្ទើរកង់ក្រោយនេះមកក្របនេះបាទវាស្ទើរបាទទៅតែមកក្របមកទេផុតពេលហ្នឹងបាទយើងអាចទទួលយកបានបាទនេះកូតកញ្ចក់របស់វាគឺមួយជុំបាទអត់មាននិយាយលេងទេបាទគឺជាក់ស្ដែងអញ្ចឹងមែនណាបាទជាក់ស្ដែងគឺអញ្ចឹងមែនឡាននេះស្អាតបាទស្អាតនិយាយទៅវាស្អាតតាមតម្លៃរបស់វាណាតាមតម្លៃដែលបាទតម្លៃ4000ជាងយើងគិតទៅបាទឲ្យតរយណាដូចគេ10000ជាងបាទ
ហើយយើងមើលតាមសុំកញ្ចក់សុំអីអត់មានលបាក់បាទមានលបោលបាញឬក៏បិទកាឬប្រទេបតាអីអត់មានទេបាទតាមនេះអីយើងក៏មើលបាទឡានអាហើមខ្លះ95 96អីហ្នឹងគឺបាទលបោលបាញខ្លះអស់ហើយបាទតែឡាននេះអត់ទេណាអត់ទេបាទកញ្ចក់គឺអត់មានបែកទេកញ្ចក់គឺអត់មានបែកទេបាទបាទអញ្ចឹងបងប្អូនដែលមានថាវិការតិចតួចបាទចង់បានប្រភេទហើមនេះបាទមើលពីចម្ងាយអញ្ចឹងទៅបាទចង់បានប្រភេទហើមហើយយកទៅជីកជាលក្ខណៈគ្រួសារបាទសំរុំដែរណាបាទសំរុំដែរមិនមែនថាវាទាបពេកទេបាទអានេះវាសំរុំបាទតម្លៃ 4,000 ជាងហើយតម្លៃថ្លៃជាងម៉ូតូបន្តិចក៏ពិតមែនបាទប៉ុន្តែយើងមានសុវត្ថិភាពខ្ពស់ឆ្ងាយជាងម៉ូតូណាបាទមានសុវត្ថិភាពឆ្ងាយជាងម៉ូតូបាទហើយឡាននេះមានបំពាក់គេហើយជាស្រាច់ទៀតអញ្ចឹងគឺចំណាយតិចហ៎បាទចំណាយតិចហ៎យើងចាក់ដូចតែម៉ូតូដែរហ្នឹងបាទជួនកាលទៅ100គីឡូបាទយើងចាយអស់តែ15000អីទេបាទ15000អីទេមើលឃើញទេវាចំណាយតិចហ៎ដូចម៉ូតូដែរហ្នឹងបាទអញ្ចឹងយើងជិះឡានវិញមិនស្រួលជាងបាទតោះឥឡូវយើងចូលមកដល់ផ្នែកខាងក្នុងនៃឡានបន្តិចបាទបាទខាងក្នុងលឿងណាបងប្អូនណាក្នុងលឿងបាទក្នុងលឿងបាទហើយយើងមើលពូកអីគឺបាទអានេះពូកខាងមុខគេបានស្រោបស្បែកហើយតាមពិតពូកស៊ីនវាគឺកម្មញ៉ៃទេបាទកម្មញ៉ៃទេបាទក្នុងស្អាតឡាននេះបាទក្នុងស្អាតបាទហើយចំពោះតាមដៃទ្វារដែរអីក៏សមរម្យដែរហើយតាមតិចទ្វារអីយើងមើលទៅអត់មានស្រោបមានអីទេបាទអត់មានបុកអីទេឡាននេះតនីថាឡានអត់ក្លាប់អត់កាត់តបាទហើយក៏មិនបដូរពណ៌ពីខ្មៅមកស្លែឬក៏ពីស្លែទៅសអីក៏មិនមានដែរហើយចំពោះតាមទ្វារនេះក៏មានចុចទៅនៅទុនរបស់វាទេហើយនេះតែរបស់វាណាបាទខែ4ឆ្នាំ95អញ្ចឹងពេញ95របស់គេណាបាទនេះលេខធ្នេមរបស់គេបងប្អូនចំណាំទុកបាទ27008បាទចាំមើលដល់ខ្ញុំទៅបង្ហាញនៅប្លុកមុខបងប្អូននឹងផ្ទៀងលេខនឹងទាំងអស់គ្នាតើវាដូចគ្នាអត់បាទកម្មញ៉ៃអីអត់មានលបើកលបាញទេណាបាទកម្មញ៉ៃអីឡានសេរីសេរីនេះខ្លះវាលបើកលបាញអស់ហើយអត់នេះអត់ទេបាទអត់ទេហើយតាមក្លុកកលៀតអីបងប្អូនមើលទៅបាទស្អាតឡាននេះអត់ធ្វើសាច់ក្នុងទេណាបាទអត់ធ្វើសាច់ក្នុងទេហើយដបូលមើលដបូលលើភ្លឹងបាទអត់មានធ្លាក់អត់មានលហែកអីទេមើលទៅភ្លឹងតែម្ដងបាទបដានលើណាបាទបដានលើហើយគ្រឿងជួខាងក្នុងក៏អត់មានបែកបាក់ដែរមើលទៅបាទឆ្នាំ95ក៏ពិតមែនបងប្អូនណាប៉ុន្តែមិនចាញ់ឆ្លាមប្រមាណទេក្នុងបាទមិនចាញ់ឆ្លាមប្រមាណទេមើលគ្រឿងជួតាមដៃទ្វារតាប់ឡូកន្លែងប្លុកម៉ាស៊ីនតិចអីកន្លែងចកោចកឹះលេខឬអីគឺនៅស្អាតអត់មានការបែកបាក់អីទេបាទឥឡូវយើងមកមើលផ្នែកខាងក្រោយបាទខាងក្រោយនៅកម្មញ័យឡើយទេនៅពូកស៊ីនរបស់វាអាពូកស៊ីននេះបើនិយាយទៅបើយើងអង្គុយអីអត់ក្តៅខ្នងទេបាទជិះឆ្ងាយអីគឺអត់ក្តៅខ្នងទេកម្មញ៉ៃណាបាទតាមពិតអាពូកស្បែកហ្នឹងជិះក្តៅខ្នងវិញទេបាទតែបើស្បែកខ្លះគេមានខ្យល់ចេញចូលអាហ្នឹងវាអត់ក្តៅទេបាទយើងមើលទៅតាមខាងក្រោយនេះអីក៏អត់មានបែកបាក់អីដែរបាទអាក្រូបបាសក្រូបអីនេះគឺនៅស្អាតរបស់គេទេបាទហើយតាកៀកនេះតាកៀកនេះក៏នៅមានកោតរបស់វាដែរនេះកោតរបស់វានេះឃើញទេកោតរបស់វាបាទកោតរបស់វាសាច់ថ្នាំក្នុងឯស្អាតស្អាតណាស្អាតបាទហើយអានេះអី
បាទតាមដៃទ្វារនីមួយនីមួយអីក៏ស្អាតដែរហើយទ្វារនេះក៏នៅមានកូដរបស់វាដែរនេះបាទតែមរបស់វានៅទាំងអស់ហើយយើងចុចមកនៅទុនមកជុំតែម្ដងជួរវានៅទាំងអស់បាទនៅទាំងអស់បាទពណ៌ស្លែណាបងប្អូនណាបងប្អូនដែលស្រឡាញ់ពណ៌ស្លែឆ្នាំ95បាទអាចតេតោងមកបាទលេខទូរស័ព្ទនៅទីខាងក្រោមបើសិនជាអត់មានលេខទូរស័ព្ទបើនៃថ្លានឹងលក់ហើយបាទឡាននេះគឺនៅបាត់ដំបងបាទចំពោះតំបូលក្រោយនេះកូដរបស់វានៅមានបាទច្បាស់តែម្ដងបាទហើយយើងចុចមើលតាមនេះអីនៅទុនឡើយទេអត់មានប៉ះតកិច្ចពីក្រោយទេអត់មានទេណាបាទអត់មានគេបុកជុលពីក្រោយអីក៏មិនមានដែរបាទហើយយើងមើលតំណបបាទខាងក្រោយណាបាទតំណបបាទបាទតំណបបាទអានេះតំណបបាទស៊ីនរបស់វាអត់មានបិទថ្មីទេណាប៉ុន្តែវារិចខ្លះហើយបាទវាសឹករិចរិលអីខ្លះហើយប៉ុន្តែបាទគេក៏មិនបានបិទថ្មីដែរបាទអានេះអីក៏នៅរបស់វាដែរបាទរបស់វាទេនេះណាមិនមែនបិទថ្មីទេប៉ុន្តែវាសឹករិចរិលវាសឹកបាទអស់ខ្លះហើយបាទហើយយើងមើលចូលស៊ីននេះអីនេះតាមនេះអីក៏នៅរបស់វាដែរបាទនៅរបស់វាទាំងអស់នេះអត់មានធ្វើថ្មីទេណាបាទវាសឹកមែនប៉ុន្តែសឹកតាមអវ័យចំណាស់របស់វាទេបាទយូរឆ្នាំរបស់វាទេអត់មានគេធ្វើថ្មីឡើងវិញអីប្រហើឆ្នាំប្រហើឡើងវិញអីគឺអត់មានទេបាទសភាពវានៅសឹកប៉ុណ្ណាគឺគេទុកនៅប៉ុណ្ណឹងតែម្ដងណាបាទបាទហើយតាមកែងអីនេះកែងនេះអីមែននេះរបស់វាអីនៅទាំងអស់នេះបាទនៅទាំងអស់ឡានវាសំរុំដែរឡាននោះបាទឡានសេរីនេះហើយយើងឲ្យរោទៅគូតឯណាខ្ចីដូចនេះវាមិនបានទេបាទហើយនេះតាគីបាទតាគីខាងនេះអីក៏នៅមានកូដរបស់វាដែរនេះបាទកូដរបស់វានៅទាំងអស់បាទតាគីខាងស្ដាំណាបាទសាច់ខ្នងអីយើងស្ទាបមើលទៅបាទស្អាតបាទតាមដៃពេលអីគឺបាទល្មមសំរុំដែរបងប្អូនយកទៅប្រើជាលក្ខណៈគ្រួសារអីគឺបាទវាសំរុំដែរណាតម្លៃ4000ជាងយើងជីកទៅបាទការពារភ្លៀងការពារក្តៅការពារហុយបាទយកលុបអីធ្វើដំណើរជិតឆ្ងាយគឺសុវត្ថិភាពបាទនេះទ្វារនេះក៏នៅមានកូដរបស់វាហើយកូដនឹងដូចគ្នាទាំងអស់ណាមិនមែនចេះតែមានកូដនឹងសិតតែលេខខុសគ្នាអីមិនមែនទេកូដវាដូចគ្នាទាំងអស់ហើយយើងចុចមើលតាមនេះអីគឺស្អាតបាទស្អាតថ្នេរវានៅមានទាំងអស់បាទថ្នេរវានៅមានទាំងអស់ទេបាទហើយក្លុកកលៀតអីយើងមើលទៅនេះតាមលជាទ្វាជាអីអត់មានស្រើបមានអីទេណាបាទឆ្នាំ95មែនតែសាច់ដាច់មើងណាបងប្អូនណាសាច់ដាច់មិនធម្មតាទេបាទបាទខាងក្នុងអីសភាពតាមក្លុកកលៀតអីគឺវានៅសភាពប៉ុណ្ណឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់មកមើលបាទតាកតងមកឡាននៅក្នុងទីរួមខេត្តបាត់ដំបងតម្លៃចុះបានតិចតួចទេបាទមិនចុះបានច្រើនទេបាទឥឡូវយើងមកមើលតំបូលបាទយើងទៅមើលប្លុកមុខតិចបាទអាប្លុកមុខនេះក៏នៅមានតែមរបស់វាដែរនេះឆ្នាំផលិតវានេះ1995អញ្ចឹងមិនន័យថាតំបូលនឹងក៏តំបូលស៊ីនដែរបាទតំបូលនឹងក៏តំបូលស៊ីនដែរបាទឥឡូវយើងមកមើលបាទប្លុកមុខបាទឆ្លាក់អាហើម95តែមាន ABS ណាមានដុំ ABS បាទប្រាំងគៀបមកក្រោយអញ្ចឹងពេលយើងជន់អីវាមានលំនឹងបាទពេលយើងជិះលឿនជាអីយើងជន់បញ្ញាប់អីក៏វាមានលំនឹងណាវាមានលំនឹងបាទមាន ABS ដុំ ABS វាធំល្អនេះអាហើមបាទអញ្ចឹងកម្រមានណាបាទសឹងថា100ឡានមាន2 3អីប៉ុណ្ណឹងឯងពួកអាហើមមាន ABS មិនងាយមានទេបាទតែឡាននេះមានណាមាន ABS នេះលេខធ្នឹមរបស់វាលេខធ្នឹមដូចខ្ញុំបានបង្ហាញជូនអញ្ចឹងគឺដើម្បីឲ្យបងប្អូនយកមកផ្ទៀងអញ្ចឹងលេខវាដូចគ្នាណា
ចឹងមកន័យថាធ្នេមហ្នឹងគឺស៊ីនមិនធ្លាប់ផ្លាស់ប្ដូរទេបាទចឹងបើឡានអត់បុកអត់ប៉ះផងមានអីដូរកើតបាទធ្នេមណាបាទហើយយើងមើលកាយាវានេះនេះបាទមើលកាយាវាបាទកាយាវានៅភ្លឹងទាំងអស់ម៉ាស់បាទនេះអីនៅរបស់គេទាំងអស់ណាបាទនេះអីមើលនេះកាយកាយនេះអីនៅកាយាគេទាំងអស់ហើយថ្ពាល់ហ្នឹងបងប្អូនណាថ្ពាល់អីនៅមានកោតរបស់វានេះបាទហើយមើលតាមក្បាលបូមបងប្អូនបាទឡានសេរីនេះជួងកាវាស្រាវក្បាលបូមនេះអស់ហើយនេះបាទស្រាវប៉ណ្ណឹងអស់ហើយប៉ុន្តែនេះអត់ទេអត់ស្រាវទេណាបាទអត់មានស្រាវទេក្បាលបូមនេះស្អាតណាបាទមុខវាស្រស់ណាប្លុកមុខបាទប្លុកមុខអីស្រស់ប្លុកលៀតអីក៏អត់មានប៉ះទង្គិចអីដែរបាទមើលក្បាលបូមខាងស្ដាំបាទមើលក្បាលបូមខាងស្ដាំឲ្យយើងមើលទៅនេះបាទអត់មានស្រាវមានអីទេមើលទៅបងប្អូនបាទមើលបាទក្បាលបូមស្អាតណាបាទអត់មានពុកមានអីទេបាទហើយចំពោះម៉ាស៊ីនបាទម៉ាស៊ីនធំបាទម៉ាស៊ីន 5S បាទម៉ាស៊ីន 5S ណាម៉ាស៊ីនធំម៉ាស៊ីនឆ្វេងបាទពេញកម្លាំងរបស់វាតែម្ដងបាទឡានហើមខ្លះគេដូរដាក់ម៉ាស៊ីនស្ដាំណាដូរដាក់ម៉ាស៊ីនស្ដាំម៉ាស៊ីន 3S អញ្ចឹងកម្លាំងសេះវាតូចបាទតែឡាននេះអត់ទេណាបាទម៉ាស៊ីនប្រអប់លេខសំណុំរបស់ឡានហ្នឹងតែម្ដងបាទម៉ាស៊ីនធំ 5S ពេញកម្លាំងរបស់វាជន់បានតែម្ដងបាទក្នុងក្រោមអីមកអេមតែម្ដងណាបងប្អូនណាបាទបាទអញ្ចឹងបងប្អូនបានឃើញហើយទេសនាហើយប្រហែលជាបើសិនជាមានចំណាប់អារម្មណ៍ក៏តេតោកមកបាទតម្លៃសមរម្យទេណាតម្លៃសមរម្យទេបាទឆ្នាំ95ពូស្លែបាទកាមេរីកូតហើមមាន ABS មានហ្គាសហើយជាស្រាច់ទៀតបាទយកទៅបងប្អូនយកទៅរៀបចំតិចតួចជីបាទបានតែម្ដងបាទចឹងអរគុណច្រើនណាស់បងប្អូនណាអរគុណច្រើនបងប្អូនដែលចូលទេសនាក៏ដូចជាគ្រប់គ្រងរាល់វីដេអូរបស់ខ្ញុំបាទជូនពរបងប្អូនប្រសិទ្ធីឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់គ្រងកុសលបាទធ្វើដំណើរទៅកាន់ទីណាសូមមកទទួលបានសុវត្ថិភាពគ្រប់ទីកន្លែងកុំភ្លេចជួយឲ្យ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតបាទពេលនេះខ្ញុំបាទសូមអរគុណបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយជាបន្តទៀតសូមអរគុណ